OK ហ្នឹងហើយសួស្តីគ្នាយើងមកចឹងគឺថាថ្ងៃនេះផងដែរខ្ញុំមក come back ធ្វើវីដេអូជាថ្ងៃទី2របស់យើងហើយគ្នាយើងចឹងសម្រាប់ថ្ងៃនេះផងដែរគឺខ្ញុំមាន glitch មួយឲ្យគ្នាយើងអាហ្នឹងគឺជាប្រភេទ glitch ដែលវា dupe អា dupe ហ្នឹងលយមែនតើគ្នាយើងអឺយើងធ្វើ farm អីក៏បានដែរដូច example យើងធ្វើ farm TNT ឬមួយក៏ diamond ឬមួយក៏ដែកមាសអីចឹងនិយាយទៅឲ្យតែប្រភេទ block យើងធ្វើបានទាំងអស់តែប្រភេទដែល piston វារុញអត់ទៅមុខអាហ្នឹងយើងធ្វើអត់កើតណាគ្នាយើងដូចឧទាហរណ៍ដូចជាប្រភេទ hub អីបានណាហ្នឹងយើងអត់អាចរុញបានទេអញ្ចឹងយើងអាចធ្វើបានទេអញ្ចឹងថ្ងៃហ្នឹងផងដែរគឺខ្ញុំនឹងមកប្រាប់គ្នាយើងពីរបៀបធ្វើអាហ្នឹងហើយអានេះដែរគឺក្នុង Java ខ្ញុំមិនដឹងវាធ្វើបានអត់ទេតែក្នុង Bedrock គឺយើងធ្វើបាននេះយើងហើយសម្រាប់អាមួយនេះដែរគឺវា glitch ក្នុង server យើងអាចធ្វើបានដែរតែលុះត្រាតែ version 1.21អញ្ចឹងនេះយើង version 1.21ខ្ញុំអត់ច្បាស់តែចុចប៉ុន្មានដែរទេតែសម្រាប់ version ដែលខ្ញុំលេងនេះគឺ1.21.93នេះយើងអញ្ចឹងបើសិនជាគ្នាយើងធ្វើអីយើងធ្វើនៅក្នុង version ហ្នឹងទៅត្រឹម version 1.21.93ដល់ version 1.26ហ្នឹងទៅវាអាចធ្វើបានហើយក្នុង version ហ្នឹងអញ្ចឹងមុននឹងចូលទៅដល់ការ build នៅអា dupe មួយហ្នឹងខ្ញុំសូមពឹងចិត្តអ្នកគ្នាជួយ subscribe and like ហើយចូល comment react អ្នក comment បេះដូងម្នាក់មួយហ៎ហើយកុំភ្លេចជួយមើល link Telegram ដែលខ្ញុំបានដាក់នៅក្នុង description ហើយជួយ join អ្នកមួយគ្នាយើងក្នុង channel របស់ខ្ញុំគឺមានលក់ account Blox Fruit គ្រប់ប្រភេទតែអត់មាន account ធំធំទេហ្នឹងហើយអញ្ចឹងយើងចូលទៅកាន់វីដេអូរបស់យើងទាំងអស់គ្នាOK មកអញ្ចឹងនេះគឺជា item ដែលយើងត្រូវការយើងគឺមានតែប៉ុណ្្នឹងទេគ្នាយើងអាចមើលតាមហ្នឹងបានហើយរកទុកមកតោះអញ្ចឹងយើងចូលទៅកាន់ការបៀរបស់យើងទាំងអស់គ្នាOK អឺមកអញ្ចឹងជាដំបូងយើងត្រូវនេះវាយចំកដាលយកក្រោយមកនេះយើងយើងត្រូវដាក់អាជានេះយកចេញ piston នេះមួយមកហើយយើងត្រូវវាយ block យកពីរហើយយើងយក piston អសមួយទៀតដាក់ពីលើ block ចុងទី2នេះOK គ្នាយើងមើលតណាអាធ្វើខុសអត់ដើរដែរតោះមកយើងម៉ាញ block នោះវិញយើងមកពីក្រោយ piston នេះដាក់នេះមួយហើយទីមួយទៀតតោះមកយើងមើលនេះគឺចឹងគ្នាយើងហើយអា slime នេះយើងដាក់នៅលើនេះOK តោះមកទៀតយើងមាន redstone 5គ្រាប់នេះយើងត្រូវចាយ3កន្លែងនេះចឹងមកហើយយើងបែរមកខាងនេះវិញដាក់ redstone repeater ចាដាក់3តម្លាក់ redstone នេះមួយបែរមកខាងនេះ redstone repeater មួយទៀតហើយ redstone មួយតមក redstone repeater មួយទៀត OK គ្នាយើងមើលតនេះយើងតមកយើងត្រឡប់កុងតាក់នៅនេះហើយតមកយើងធ្វើសេរីអានេះសេរី redstone repeater ហ្នឹងហើយយើងមើលសេរីតាមខ្ញុំមកហើយយើងចុច3 3 3អានេះយើងខុសគេនេះយើងយើងចុចតែ2បានហើយនេះគេយកកលៈវាចេះអត់ឲ្យដូចគេចេះយើងត្រូវមើលអស់តែហ្នឹងយើងចាក់ខុសអឺបន្តមកទៀតយើងត្រូវយកខ្ចាក់នេះដាក់ពីមុខនេះពីមុខ redstone អត់មុខ piston របស់យើងនេះហើយយើងត្រូវដាក់2ដែរតោះមកដាក់ចឹងមក OK ម៉ែនេះយើងដាក់ចឹងមកនេះយើងហើយយើងយកឡាវ៉ារបស់យើងមកយើងឡាវ៉ាដាក់លើនេះអូ shit ផ្លិចផ្លិចនេះយើងផ្លិចនេះយើងត្រូវជីកជីកដីកន្លែងនេះមួយទៅនេះជីកដីហ្នឹងមួយហើយយើងចាំចាក់ឡាវ៉ាចូល OK តោះមកយើងត្រូវប្លឹងប្លុកឡើងនេះមួយប្លុកឡើងហ្នឹងយើងប្លឹងចោលហើយយើងជីកឡើងនេះជីកឡើងហ្នឹងហើយយើងយកទឹកមកដាក់នេះOK អញ្ចឹងឥឡូវហើយណាយើងដោះដោដល់កន្លែងសំខាន់ហើយយើងត្រូវដាក់ជីនេះដាក់ឲ្យធ្វើមកចេញស្មៅចេញផ្កាក៏ចេះដែរនេះចេញស្មៅយ៉ាងមួយហើយយើងចុចលើដាក់ជីហ្នឹងដាក់លើស្មៅមួយទៀតឲ្យចេញស្មៅស្មៅពីរស្មៅខ្ពស់ខ្ញុំមាន shader អញ្ចឹងវាមាន resource pack អញ្ចឹងទៅវាកទាអញ្ចឹងគ្នាយើងដាក់ចេញអញ្ចឹងមកប៉ណ្ណឹងមកបានហើយហើយមកអញ្ចឹងបន្តមកទៀតយើងខ្ញុំតេស្តជាមួយនឹង diamond block គ្នាយើងហើយគ្នាយើងមើលតែអាហ្នឹងគ្នាយើងចង់ដាក់អីក៏បានណាខ្ញុំជ្រុះស្មៅនឹងចេញមកហើយយើងជ្រុះតែចង់អឺបើគ្នាយើងចង់ដាក់នៅរាជអីក៏បានដែរតែខ្ញុំសុំឧទាហរណ៍ជា diamond មកលឿនជាងអញ្ចឹងយើងដាក់ក្រោមនេះមួយហើយក្រោមនេះមួយទៀត ហើយដល់ចឹងនេះគឺជារូបរាងរបស់វានេះយើងអញ្ចឹង farm របស់យើងគឺហើយបងគ្នាយើងដើរក្រោយមកហើយយើងចុចប៊ូតុងវិញនេះ OK នេះបន្ទាប់មកវាបាត់ហើយវាបាត់ឃើញទេបាត់បាត់ diamond មកប្លុកអញ្ចឹងយើងត្រូវឡើងមកលើមកហើយគ្នាយើងមក piston នេះចោលមកនេះចោលនេះចាញ់ diamond មកនេះហើយយើងអាចមក diamond ហ្នឹងបាននេះឃើញអត់គ្នាយើងមកទៅអត់ចេះអស់ទេមកដល់ជាតិក្រោយទៅដល់អស់ OK នេះមកដែរគ្នាយើងអែមអញ្ចឹងបើអែមជិះអីចាំខ្ញុំរកក្លិចរកអីបានផ្សេងផ្សេងទៀតចាំខ្ញុំអស់គ្នាយើងទៀតអញ្ចឹងអានេះយើងអាចរុះចាញ់បាននេះយើងហើយយើងរុះចាញ់អស់ទៅយើងអាចមកនេះបានធម្មតាហើយចំពោះអាប្លុកនេះយើងអាចយកចេញពីកន្លែងហ្នឹងបានជាមួយខ្ញុំយើងចចេញពីយើងនេះតែយើងត្រូវការប្រើ piston ណា piston កូនណាកើតនេះឥឡូវយើងមកនេះនេះឃើញអត់ឃើញយើងអត់បាយអត់បាត់ទេតែគ្នាយើងមកអញ្ចឹងមកមកញាប់ចេះបាត់ទៅសួរតែយកចេញមកចាត់យកចេញកន្លែងហ្នឹងមកទៅបើមកបាត់ហ្នឹងមក OK អញ្ចឹងរបៀបយកចេញបើក្នុង server អានេះយើងគ្រាន់តែបាត់ server ហើយយើងបើកវិញទៅជាមួយក៏គេហៅថា restart server ហើយបើសិនជានេះបើសិនជានៅក្នុង world អញ្ចឹងខ្ញុំក៏អត់ដឹងច្បាស់ដែរគ្នាតែប្រហែលជាពេលយើងបាត់បាត់ world យើងចុច leave world ទៅហើយយើងចូលមកវិញទៅប្រហែលជាវាជីកទៅបាត់វិញអញ្ចឹងកុំឆាប់មកអញ្ចឹងអឺប៉ារបស់យើងគឺមានតែប៉ុណ្្នឹងទេគ្នាយើងអើយអត់មានអីច្រើនទេហើយសម្រាប់នេះគឺជា farm ទី2របស់យើងអញ្ចឹងគ្នាយើងកុំភ្លេចជួយ like ជួយ comment អីហ៎ដើម្បីឲ្យចិត្តរបស់ខ្ញុំបានធ្វើវីដេអូបន្តបន្តទៀតចែកជូនគ្នាយើងអញ្ចឹងវីដេអូរបស់ខ្ញុំថ្ងៃហ្នឹងគឺមានតែប៉ុណ្្នឹងទេគ្នាយើងហើយអរគុណគ្នាសម្រាប់ការទស្សនាតាំងពីដើមរហូតដល់ចប់មិនថាវីដេអូនេះខ្លីឬមួយក៏វែងក្តីតែក៏អរគុណគ្នាយើងដែរដែលបានទស្សនាក្នុងវីដេអូមួយនេះអញ្ចឹងកុំភ្លេចយកទៅសាកធ្វើម្នាក់មួយគ្នាយើងភាសា farm នេះក៏ល្អដែរល្អនិយាយទៅអែហ្មងសម្រាប់គ្នាយើងដែលចង់យកទៅmine diamond ធ្វើ farm diamond អីប្រាំងមិត្តភក្តិគ្នាយើងមិនក៏បានដែរហើយជាពិសេសបើយើងដាក់ TNT ទៀតរត់តែលយហ្មងកាប់យកមកស្អាតទុកកំតិចផ្ទះនេះយើងនេះអញ្ចឹងណាអញ្ចឹងវីដេអូថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេជម្រាបលាអ្នកគ្នាជួបគ្នានៅក្នុងវីដេអូក្រោយ bye.